ពុទ្ធសករាជ2561នេះ ប្រកាសជានាមមកនៅភាពសប្បាយរីករាយនៅភពសំណាងនិងសេចក្តីសុខដំរមនាដល់មិត្តព្រមទាំងបងប្អូនញាតិជិតឆ្ងាយអិតបីខកខានខ្ញុំមានជំនឿយ៉ាងជាក់ច្បាស់ទៀតថាការស្រមើស្រមៃឬសេចក្តីសង្ឃឹមរបស់មិត្តព្រមទាំងបងប្អូនប្រកាសជាបានជោគជ័យឯសេចក្តីសម្រេចចិត្តដ៏ល្អប្រពៃនោះ វានឹងคลายជាកូនសោបើកចំហទ្វារឲ្យមិត្តនិងបងប្អូនធ្វើដំណើរឆ្ពោះទៅរកជីវិតជីវភាពថ្មីយ៉ាងរំជួលចិត្តសូមអាយុវណ្ណៈសុខៈពលៈនិងបដិភិណៈចូលសន្ធិទ្ធបងប្អូនជាតារាជាពិសេសខ្ញុំសូមបួងសួងដល់ទេវតាឆ្នាំថ្មីសូមឲ្យបេះដូងបងប្អូនបានប្រកបនូវអារម្មណ៍សុខសាន្ត ឡាពេអង្គតេកយើដល់ប្រប៉ៃប្រសើរជានិច្ចនិរន្តរ៍នៅអ្វីៗដល់ល្អដែលមានបានកាលពីឆ្នាំកន្លងទៅសូមឲ្យវិលត្រឡប់បន្តព្រមទាំងបានល្អលើសមុនទៀតផងចំណែកឯភាពក្រៀមក្រំទុកសោកសូមឲ្យវិនាសគ្រាឆ្ងាយចេញឲ្យបានយ៉ាងឆាប់រហ័សបាទសាធុសាធុសូមអរគុណ បាទខ្ញុំដែលមិនសូវប៉ិនប្រសពខាងជួនពោនឹងគេក៏សូមអែបបាទសូមអែបខាងលោកសនីខ្សិបខ្សិបជួនពោដោយលោកផងដែរចុះក្នុងឱកាសប្រកបដោយសិរីសួស្តីជ័យមង្គលបែបនេះខ្ញុំឮគេថាមានកបីប្រសម្ដីអសុរៈជេប្រតិចដាក់បណ្ដាសាអ្នកណាទាំងអស់មិនថាអ្នកនោះជួជាតិយ៉ាងណាឡើយតែខ្ញុំសូម បំពេញលើបំរាមនេះម្ដងទៀតទៅចុះខ្ញុំសូមបួងសួងដល់ទេពទេវៈទាំងពួងសូមឲ្យជួយផ្ដន់ទាដាក់បណ្ដាសាមនុស្សក្បត់ជាតិខ្មែរទាំងឡាយដែលកំពុងកាន់ក្តាប់អំណាចគ្រប់សពនៅស្រុកខ្មែរហើយបង្កនៅអំពើកាចសាហាវព្រៃផ្សៃគ្រប់បែបយ៉ាងមានដូចជាបាញ់សម្លាប់លោកកែមលីដល់គួរឲ្យអាណិតនិងជាទីសោកស្ដាយរបស់យើងជាខ្មែរ ចាប់ដាក់គុកនិងប្រទូសរាយទៅលើអិសរាជននយោបាយមានសមាជិកសភាគណៈបកជំទាស់និងមន្ត្រីសិទ្ធិមនុស្សមន្ត្រីគោជបនិងសកម្មជនដែលប្រឆាំងនឹងអំពើថោកទាបរបស់រដ្ឋាភិបាលភ្មិលដេរិឆានដឹកនាំដោយអាមនុស្សប្រែតនរកអប្រិយជួជាតិកញ្ចេះយួនចង្រៃ ព្រមទាំងបំភ្លេចបំផ្លាញនិងបណ្ដោយឲ្យមានការបំភ្លេចបំផ្លាញធនធានធម្មជាតិរបស់មេដាកម្ពុជាយ៉ាងឥតប្រណីក្រន្តែដើម្បីពួកវាអាចបន្តនៅកាន់ក្តាប់អំណាចធ្វើមានធ្វើបានតទៅទៀតតែប៉ុណ្ណោះនោះសូមលោកអ្នកនាងអានសុភៅរឿងអង្ការជាណោណារបស់យាយទៀងឬពំនោះទេក៏តាមស្ដាប់ខ្ញុំបាទ ខ្ញុំសូមសរសើរយាយទៀងអស់ពីពោះពីពងដែលកើតអាចសរសេរឯកសារដ៏មហិមាមួយនេះបានហើយបានបើកមុខពួកអាដេរិឆានយួនកុម្មុយនីសនិងពួករ៉ែតអសុរកាយខ្ញុំគញ្ជះយួនមានអាមហាតខ្វាងហ៊ុនសែនហៅអាហៃហ្វុកនំមុខគេបាទអលូននាងមានស្ដាប់ជាទីគោរពរាប់អានស្រុកខ្មែរក្រោមរបបដេរិឆានមិនមែនមានតែអាខ្វាងម្នាក់ប៉ុណ្ណោះទេ ដែលមានចិត្តគំនិតជាដេរិឆានក្តាប់ក្តោបអំណាចសម្រាប់ក្រុមគ្រួសារវានិងគ្នាគ្នាកញ្ចេះយួនរបស់ពួកវាគឺនៅមានអាមេមេច្រើនអ្នកទៀតណាស់ដែលយល់ជ្រាបដល់ក្រអៅបេះដូងពួកវាណាស់ទៅហើយថាអ្វីដែលពួកវាកំពុងធ្វើក្នុងការគ្រប់គ្រងកម្ពុជាខណៈនេះជាសិទ្ធិរបស់ពួកវាព្រោះនេះជាជ័យផល ជាអំណោយជារង្វាន់ពីការលក់ខ្លួនលក់បែងក្បាលពួកវាឲ្យយួនបានមានវើសអើកដែលនៅចិត្តពួកអនុរៈទាំងអស់នេះបានខ្សិបប្រាប់ខ្ញុំថាខណៈនេះពួកវាកំពុងតែខំរើបំរះហើយ
ព្រោះពូវាចាប់ដើមដឹងខ្លួនហើយថាយួនមិនទុកបំបែងក្បាលពួកវាទេមែនទេយើងដឹងណាស់ថាហើយថាវាដឹងថាខ្មែរម៉ាណូកូគេមិនអាចទុកឲ្យវានាំពួកគេដើរចូលមាត់ក្រពើយួនបានទាំងរស់ដោយគ្មានការតស៊ូរឹងទទឹងឬបំរាស់នោះទេបាទមានគេខ្សឹបខ្សៀវប្រាប់ថាសម្តេចឯកណេត គឺអាខ្វាងរបស់លោកអ្នកនាងវាដឹងខ្លួនយូរហើយហើយវាក៏ចេះស្ដាយនឹកស្ដាយបាទវាថាវានិយាយពីមាត់របស់វាដែរពីរឿងនេះបានជាវាស្រែកថាគ្មានអ្នកណាមួយចង់ឲ្យបាត់បង់ទឹកដីទេតែធ្វើម៉េចបើនៅក្រោមអំណាចគេក៏ប៉ុន្តែវាលេងល្ខោនតាមចង្វាក់ភ្លេងរបស់ពួកអាចង្រៃយួនវាខ្លាំងដែរពេកបាទដើម្បីយកចិត្តយួនឲ្យខ្លួនវារស់នៅបាន វាចន្ទឈ្លីខ្មែរយ៉ាងអិតត្រាប្រណីទោះតិចតួចឡើយបាទយើងដឹងដោយលោកអ្នកនាងជ្រាបហើយថាយួនវាមានមនុស្សរបស់ពួកវាច្រើនស្រទាប់ណាស់ហើយក៏ច្រើនក្រុមទៀតផងបើប្រៀបទៅនឹងសត្វពស់ពួកអាគណៈបពាជនវាមិនខុសពីពស់ក្បាល៣ក្បាល៤នោះទេក្បាលនីមួយៗចាំតែឱកាសលេបគ្នាវាទៅវិញទៅមកនឹង ក៏ប៉ុន្តែក្នុងពេលជាមួយគ្នាវាក៏ប្រឹងបើកពពារលៀនភ្នែកខ្លែចាំតែចឹកចាំតែខំអ្នកណាដែលមិនមែនគណៈបកប្រជាជននោះផងដែរបាននឹងវាយក្បាលវាត្រូវយើងសំពងទាំង៣ទាំង៤ក្បាលនឹងតែម្ដងបាទទុកមិនបានទេបាទមានមិត្តអ្នកស្ដាប់មួយរូបកាលពីប្រមាណឆ្នាំមុននេះបានទូរស័ព្ទមកប្រាប់ខ្ញុំថាគាត់ ខំរៀនបាញ់កំភ្លើងស្នៃប័រដែលឲ្យកូនប្រុសរបស់គាត់ដែលជាហ៊ានស្នៃប័រនៅអ៊ីរ៉ាក់ជាអ្នកបង្រៀននៅអ៊ីរ៉ាក់ឬនៅអាហ្វហ្កានីស្ថានហ្នឹងជាអ្នកបង្រៀនឥឡូវនេះខ្ញុំក៏មិនដឹងជាវឹកហាត់ខំរៀននឹងទៅដល់ណាទៅហើយក៏មិនដឹងស្ងាត់ជ្រាបបាទមែនទែនរឿងបែបនេះខ្មែរនៅក្នុងស្រុកបាទខ្មែរនៅស្រុកខ្មែរគួរតែធ្វើបានក្នុងចំណោមខ្មែរយើងថាដប់លានទៅចុះ ប្រប្រាំលៀនទៀតគឺច្បាស់ជាយួនហើយដាប់លៀននឹងយើងរកអ្នកដែលប្ដូរផ្ដាច់ស្នេហាជាតិខ្មែរហើយចេះពលីចេះឧទ្ទិសជីវិតបំណិននឹងទឹកចិត្តប្ដូរផ្ដាច់ដើម្បីមានដាក់កម្ពុជាមិនបានសោះទេឬឬមួយគេពេញចិត្តនឹងស្ថានភាពស្រុកថ្ងៃនេះទៅហើយគឺមានលុយមានឡានមានផ្ទះវិឡាស្រីស្រាគ្រប់យ៉ាង គឺជានៃពិតរបស់ជីវិតខ្មែរយើងទៅហើយនោះអរលោកនាងមានស្ដាប់ជាទីគោរពរាប់អានមនុស្សយើងកើតមកគិតមិនផុតពីជំងឺតម្កាត់ឡើយទុក្ខរយៈសច្ចៈទាំង៤គឺជាតិជរាភ្យាធិនិងមរណៈជារបស់ធម្មតាសម្រាប់មនុស្សយើងបាននិយាយពីសេចក្តីឈឺចាប់មានជំងឺច្រើនយ៉ាងណា បងស្រីខ្ញុំអាយុ73ហើយឮថាក្រិចសរសៃចឹងកេះធ្វើឲ្យឈឺជើងដើរប៉ាំងពីកអតីតសហសេវិករបស់ខ្ញុំម្នាក់កាលពីធ្វើការនៅក្រុងបាងកកជាមួយគ្នាអាយុ72ឆ្នាំក៏ទៅតែនឹងស្លាប់ទៅកាលពីចុងសប្តាហ៍កន្លងមកនេះបាទគេចមិនផុតទេរឿងឈឺស្លាប់បាទកាលណាមានរូបមានរាងហើយគឺអញ្ចឹង ខ្ញុំសូមអរគុណលោកអ្នកនាងមានអ្នកស្ដាប់វិទ្យុខ្មែរពិភពលោកជាច្រើនអ្នកដែលបានជូនពរឆ្នាំថ្មីឆ្នាំរកានេះឲ្យខ្ញុំមានសុខភាពល្អអាយុយឺនយូរបាទដូចគ្នាផងដែរខ្ញុំក៏សូមឲ្យលោកអ្នកនាងទាំងអស់ជួបប្រសពតែនឹងផលវិបាកល្អនៃកម្មល្អរបស់លោកអ្នកនាងគឺឲ្យបានឃើញផលកម្មល្អនឹងទន់ហន់ដូចចិត្តហង ថ្ងៃនេះខ្ញុំមានថ្នាំម្យ៉ាងដែលអ្នកស្រីចាន់សុភិត្រានៅឡងប៊ីចរដ្ឋកាលីហ្វ័រនីាទៅតែនឹងបានបង្ហើបប្រាប់ឲ្យខ្ញុំដឹងគឺថ្នាំបំបាត់ជំងឺឈឺក្រពះបាទបាទឈឺផ្ទៃពោះគេហៅថា abdominal pain មានច្រើនប្រភេទណាដូចជាមានដល់ទៅ 11 មុខមកគឺមានតាំងពីរលាកក្រពះរលាកពោះវៀន បាទកពោះវៀនតូចរលាកពោះវៀនធំគ្រោះក្នុងប្រមាត់ gallstone រលាកលំពេងលាក់នឹងលាក់បាទតែដែលច្រើនជួបប្រទះគឺ ulcer
ឬដំបៅក្រពះឈឺផ្សាខ្លាំងណាស់បើទុកឱកាសរំរៃអ្នកស្រីច័ន្ទសុភ័ក្ត្រាបានប្រាប់ខ្ញុំថាអ្នកស្រីឈឺក្រពះមួយហើយតែឥឡូវនេះជាដាច់ហើយដោយប្រើឱសថធម្មជាតិងាយៗគឺម្សៅស្លឹកមរុំលាយនឹងទឹកដោះគោបាទខ្ញុំបាទបានសន្ទនាជាមួយអ្នកស្រីបានសេចក្តីដូចនេះបាទ ចាញ៉ាំម្ដងណែបានរៀបបាយគៀសណាបងណាបានរៀបបាយគៀសហ្នឹងទៅបានហើយណាបងនឹងយ៉ាងច្រើនណាបងអានឹងអានឹងម្សៅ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 ចាម្សៅហ្នឹងគេធ្វើអំពីណែស្លឹកវាណាបងយកស្លឹកវាទៅហាលស្ងួតហើយយកមកបុកណាបងណាចាហើយណាខ្ញុំចេះទិញពីគេមកចឹងទឹកដោះខ្ញុំចឹងទៅទឹកដោះហ្នឹងប្រមាណទឹកដោះគោហ្នឹងយើងដាក់ល្មមតែមកញ៉ាំពីរបីក្អិតគោម្សៅហ្នឹងទៅណាបងណាបងចាព្រោះគោទៅវាមិនសូវជាចូលសាច់គ្នាទេណា
bóng à rồi phập phập tay bằng cái nhâm nhâm ao tập pi cái chập ấy pi khai mà cái chập nó cả lát phao nó bóng pi cái chập nó mà phao cha tinh pi ná ao tập bằng cái chia thế mong vậy nè ni tinh pi ná mà cha tinh bịch mai thì anh đang dịch vơ nó mà nó kỳ bịch mai máu nó bóng cha mà khi ông vùng bàn xua nè xây phòng tê thà tinh bị sọc mai nâng ta tinh pi nè nà lúc nè niếng đã bật na trong bàn mà sau mà rúm ai tệ tôn bị khang sọc mai đòi xua nè xây chăn sọc vẹt trá cỏ bàn và tu rơ sắp rồi bò nè xây lê pram rối học sập pí pram rối đập bấy xàm sập pí học sập rồi mùi chúng ta bà sân chê tu rơ sắp rồi nè xây nên xây ba chia nâng mến bà để xây nâng prap lai rồi chế thâm mà tiên mà lọ thế prap rừng lọ nó xâm rạp bong phô ôn khmai nó sọ khmai lục nền niêng ạch tệ tôn lục ích bùn na bà nâng chạng rê kraum tu rơ sáp lê đập bí học sập bún đập prầm bấy cao prầm bấy mà đoàn tiết đập bí học bún đập prầm bấy cao sập prầm bấy bạn lô ước bún ná tớp tàn hình prap khi ông thamay thamay ní thà lô mình lộ phía màu bò rơ tê thịa náy bò mình bàn chùm nánh xó chẳng tại bắt bà tớ mình đo nẹ tớ tuôn xó tớ phía tớ bị đo ngay nước khát tún bà tớ hời tại dạng nà dạng nấy ai tớ tôn cho mùi lô có bàn bà tàn lệch tù rơ sạp nâng xua tớ nếu khang bà tê Australia khi ông có thu lập miền lô mà nẹ trong phích mô bà xóm bà phê tố hay có bắt tù rơ sạp rồi bò lô tớ hời là lúc chị agent chị đầm nang ở cầm hún lọ mà rum là tino mà ở Australia. Bạn bà xem ra bằng phố nam rich bà bị ba luôn nên anh chơi tàu Walmart bà tàu Walmart có miền lọ khi ông bán Google biết là moringa powder hãy khơi Walmart cái lọ bà mùi pound tại đập trăm đô la đập trăm buôn sen tại bên nào bà đi kiếm bông cho tôi lại ơi mình tên đầm lại thay bà mùi pound mà pay play đô la ní kì lộ ta đập răm đô la thế hãy shipping free tiết bà lô nên niếng ai order online bà chỗ tàu nông website tàu Google tàu nâng khơi nha bà nhà thà shipping free cứ ai chăm dù thay bằng tách bà xin để chong bà nhập ai nâng trâu bằng bà อารมณ์นี้ที่มาไตรกาปีทั้งไงมุ่นชมบาทบานสับสายจมเรียบต่อหายท่าคณะป่าสังกรชีตเราสาขาบาสาขาหรือว่าคณะป่าสังกรชีตเรากรงเมลเบิร์นรัฐวิกตอเรียได้เมียนเนสเรย์นารีลิมเพริเยซับลูกบองเทือนรัตนาเจียดำนางหนึ่งเรียบจำพิธีจูบประสัยจมวยหนึ่งโลประเทียน สังกรจิตคือโลกกรรมสุขานังอนุประเทียนเอ็นชายเอียงคณะปะสังกรจิตรัฐวิทยาออสเตรเลียตามบิทีสมาคมประเทียนนังอนุประเทียนคณะปะสังกรจิตขนองออกกาโจชนันทำไมนี้ยืนขยมคณะกรรมการติการตรมการเงียคณะปะสังกรจิต
Victoria, mean get the young song group and join low, look stray, bump on John Room Fiat, Joe Room Clunk can be teased, the two swag room for Tien and Luper Tien, the Nap Pass and Crossier. Look Kim to Khan and look Ain Chai Young. Let my stock see that Boon Kai Mesa, Slamupan from Boon Red Bum Phil, Chuk Chum. No billiard, Mount Wood and Mount Bay, no what put the Rian Say, Clark Road, Springwell South. Hi, Nakambiti, no Maxim Restaurant. First floor, 17 Balmoral Road Avenue, Springwell. Good, no Pochiniatan Maxim Ni, Ninjap Dam, Piti, P Mount Prampi, Yup Raho, the Mount, the P at Triadba. But I need high, which next on Bong Pon Khmer, no Australia, no Melbourne, Chipise, and Jern, the Jup Ba, the Jup Lok, Patin, some Crochet. Young cool that chewy, the crochet or chinashing out, the main amount of car plap though. My son joined the soup in jet locums of can and log in shy in, like tall, or bah. Ta lunny, then twerk recompile, the garbage numpy pond the bay, tit, ruko, mentor tit day. But I prepared the yeta, vi yo bunti, ving ye, the carpia bunti, vi ya inning. Nhóm xa mê đặc năm thằng pi mình cua này dê lai hãy bà sân trên này dê bà này dê bạp nâng hãy bà vô ta thua xăm bà tiên ở bùa à công minh bùa à chẳng rây khoang tràn tiết cho dốc sbay chương mà nẹ mà kháng cúp cơ ba rồi mà đoàn tớ tục bàn đấy rồi biệp nâng bà dương cầm trô xung cua chiết ta à mê xung cua chiết phì phơ cúp cơ ba rồi mòn đó bà អ្នកស្រីដែលយកស្បែកជើងគប់រូបផ្លាកសញ្ញាគណៈបកប្រជាជនដែលមានរូបអាស្វាហេងសំរិនដេរិឆានភ្នែកតូលហ៊ុនសែននៅលើនោះពួកយើងគួរតែជូនមេដាយក្លាហានឲ្យអ្នកស្រីបាទឥឡូវនឹងសុកអេសានវាថាវានឹងប្តឹងអ្នកស្រីប្រហែលជាត្រូវពិបាកហើយព្រោះវាចង់ គេហៅថាអាកមមិនឲ្យស្វាមើលបើបន្លាចតែមកបាទចាប់ដាក់គុកកំបីកំឲ្យមានអ្នកណាដតៃទៀតធ្វើតាមវាថាអីទេហ្អែងគង់តែទេអាសុខអេសានខ្ញុំថាខ្មែរយើងគួរតែចិត្តសឿងដូចអ្នកស្រីបាទដូចខ្ញុំធ្លាប់បានសង្កេតលើកមុនហើយថាសប្តាហ៍នេះឃើញអ្នកស្រីស្រីទេដែលក្លាហានហ៊ានចេញមក ឬក៏ឬងរស់ជាមួយនឹងអាញាធោចង្រៃនៅព្រំពេញនឹងប្រុសប្រុសមិនដឹងជាបាត់មុខតាអស់ឬមួយប្រុសប្រុសដែលហ៊ានប្រពួរអាចង្រៃវាចាប់ដាក់ប្រេសអស់ឬក៏វាសម្លេះចោលអស់ក៏មិនដឹងបាទបាទចំពោះការជួបប្រស័យជាមួយនឹងមេដឹកនាំសង្គ្រោះជាតិលោកអ្នកនាងដែលប្រាថ្នាចង់ជ្រាបអំពីសេចក្តីលំអិតសូមអញ្ជើញទូរស័ព្ទសាកសួរអ្នកស្រីណារីលឹមអំពីការនេះបាទទូរស័ព្ទរបស់អ្នកស្រីលេខគឺនៅប្រទេសអូស្ត្រាលីអាខេនត្រីខ
ដែលលោកនាងមានស្ដាប់ជាទីគោរពរាប់អានហេតុអ្វីបានជាយើងដែលជាខ្មែរចោលស្រុកចូលចិត្តតែជេរប្រតិកដាក់មនាសាខ្វាងនិងរបបដេរីឆានរបស់វៀតណាមម្ល៉េះបើហេតុផលសំខាន់មិនមែនពួកយើងមិនអាក្រក់ចូលចិត្តប្រើពាក្យអាក្រក់ដាក់គេដាក់ឯងឯនោះទេហេតុផលគឺ ក្រុមអ្នកក្រាប់ក្រោបអំណាចរបស់ពួកវាជាអ្នកទទួលខុសត្រូវលើអ្វីៗទាំងអស់ដល់អាក្រក់ជួជាតិដែលពួកវាបានបណ្ដែតបណ្ដោយពួកវាបានធ្វើនឹងដៃផងហើយបណ្ដែតបណ្ដោយឲ្យកើតមានឡើងនៅក្រោមអំណាចរបស់ពួកវាវាបានប្លន់អំណាចពីគណៈបកសង្គ្រោះជាតិទៅ មិនមែនដើម្បីកសាងប្រទេសរីចម្រើនដឹកនាំប្រទេសឲ្យសុខសាន្តប្រជារាស្រ្តសែងសានសប្បាយគ្រប់រូបនោះទេវាទាញយកអំណាចទុកក្តាប់ព្រោះវាចង់មានបានធ្វើធំឲ្យខ្មែរកោតក្រែងពួកវានិងបពួកក្រុមគ្រួសារវាតទៅទៀតហើយក៏នឹងបន្ត
បំរើចវៃនីយួនចិនរបស់វាតទៅទៀតរឿងវាតែប៉ុណ្្នឹងបាទនៅក្រោមការដឹកនាំរបស់ពួកវាកុំទៅរវល់ជឿសេចក្តីថ្លែងប្រវែងនៅទៅ17ទំព័ររបស់ពួកអាក្រសួងការបរទេសមហាកុហកបោកប្រាស់នោះនៅក្រោមការដឹកនាំរបស់ពួកអតីតចៅជាឃាតករបលៃពូជសាសទាំងអស់នេះនគរបាលនៅប៉ោះជាដែនខាងលិចជាប់នឹងសៀម ធ្វើខ្លួនជាចៅលួចចៅប្លន់រត់បិទយកលុយពីបងប្អូនខ្មែរដែលត្រឡប់មកពីរកស៊ីធ្វើកម្មករនៅស្រុកសៀមដើម្បីចូលរួមសប្បាយចូលឆ្នាំខ្មែរនៅស្រុកភូមិកំណើតពួកវាគៀបយកលុយគេបានយ៉ាងគួរឲ្យស្អប់ខ្ពើមជាទីបំផុតបាទនេះសអឲ្យឃើញច្បាស់ថាពួកអាមេមេខាងនគរបាលខាងមហាផ្ទៃខាងរដ្ឋាភិបាល គឺតួអាខ្វាំងនឹងតែម្ដងឥតដែលអើពើនឹងជីវិតជីវភាពរបស់កម្មករខ្មែរទៅទៅសោះមិនស្វាគមន៍ពួកគាត់ឲ្យត្រឡប់មកចូលឆ្នាំនៅស្រុកកំណើតក៏មិនថាអីទេតែកុំធ្វើបាបពួកគាត់មិនស្វាគមន៍ពួកគាត់តែពួកវាបានបណ្ដោយឲ្យពួកអាប្រែតនៅក្រៅរដូវភ្ជុំទាលុយពីកម្មករជំរិតយកលុយពីកម្មករកម្មការិនី ដែលធ្វើមេត្តាភូមិនិវត្តន៍ម្នាក់ពី300បាតបាទគឺជិតដប់ដុល្លារទៅហើយការនេះវាឆ្លុះបញ្ចាំងឲ្យឃើញការពិតដែលអាក្រសួងការបរទេសរបស់អាមេសៀប្រាក់សុខុនវាថាតថភាពស្អីផងវានឹងច្រើនយ៉ាងខ្លាំងណាស់បាទបើអាមេមេមិនមិចភ្នែកឲ្យពួកកូនចៅវាទាលុយពីខ្មែរដែលត្រឡប់មកពីសៀមដើម្បីមកធ្វើបុណ្យ ចូលឆ្នាំនៅភូមិកំណើតទេនោះការនេះក៏បង្ហាញឲ្យឃើញថាស្រុកខ្មែរពួកមន្ត្រីប៉ូលីសព្រំដែនគឺពួកពុករលួយមហាពុករលួយអត់ឃ្លានមិនខុសពីប្រែតនរកខែភ្ជុំនោះប៉ុន្មានទេពួកអាមុកក្រាស់ដែលតាក់តែងសេចក្តីថ្លែងការណ៍ប្រាប់ពីការពិតនៅកម្ពុជាស្អីរបស់រដ្ឋាភិបាលដេរីឆានដែលវាចោទប្រកាន់ពួកយើងថា ជាផ្នែកមួយនៃយុទ្ធនាការមូលបង្កាច់ការពិតភូតកុហកនិងបំពោងបញ្ហាតូចតាចឲ្យទៅជារឿងធំក្នុងគោលបំណងបង្ខូចកេរ្តិ៍ឈ្មោះនឹងដាក់កំហុសទៅលើស្ថាប័នបច្ចុប្បន្នដែលស្របច្បាប់បើមិនបាច់មើលសេចក្តីលំអិតដល់17ទំព័ររបស់ពលរដ្ឋនោះទេព្រោះការពិតវានៅតែជាការពិតអ្វីដែលវាថាជាបញ្ហាតូចតាចគឺខ្មែរវលលៀនអ្នកត្រូវបង្ខំចិត្តធ្វើចំណាកស្រុក ទៅរកស៊ីនៅប្រទេសដទៃប្រៃឈើនៅស្រុកខ្មែរនៅគ្រប់ខេត្តខ្ទេចខ្ទីអស់រឿងនេះបដិសេធមិនបានបាទវាកាប់រលថ្ងៃនៅតែកាប់អញ្ចឹងមកជាជាតិក៏វិនិច្ឆ័យហោចស្រើស្រាយដែលជាមាសសរបស់ខ្មែរខូចឈ្មោះប្រុសអ្នកណាបាទឲ្យខ្ញុំលើកយកបញ្ហាអវិជ្ជមានរបស់រដ្ឋាភិបាលចង្រៃនេះយកមកជំរាប គឺនិយាយដល់ថ្ងៃស្អែកទៀតក៏មិនអស់ដែរបាទអរលោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អានរឿងបោកប្រាស់កើតមាននៅគ្រប់ប្រទេសបាទនេះជាធម្មជាតិរបស់មនុស្សគឺណាប្រកែបោកក៏បោកទៅហើយមនុស្សណាដែលស្មានមិនដល់ក៏ត្រូវគេបោកទៅមិនថាល្ងង់ក៏មិនកើតនៅស្រុកសៀមមានករណីបោកប្រាស់មនុស្សសៀមវិលប៉ុណ្ណិះបាទ ថានឹងនាំទៅទស្សនាប្រទេសជប៉ុនទៅហុងកុងទៅអូសាកាអីហ្នឹងដោយបង់ថ្លៃថោកក្នុងតម្លៃមិនប្រមាណគឺគេបើកឲ្យអ្នកស្រុកចូលជាសមាជិកក្លឹបលក់ថ្នាំពៅហើយចូលលុយម្នាក់10,000 បាតឬប្រមាណជា300ដុល្លារអាមេរិកហើយគេក៏នឹងឲ្យរង្វាន់ទៅលេងប្រទេសជប៉ុនដោយឥត បាច់បងថ្លៃអ្វីៗទាំងអស់បាទដេស៊ីជាមួយគេហើយមាននាំទៅលេងនៅសួនឌីស្នីឡែននៅតូក្យូឬក៏យូនីវើសលស្ទូឌីយោនៅអូសាកាណានោះទៀតទៅមើលផ្កាសាគូរ៉ាបាទដើមសាគូរ៉ាចេញផ្កាចេញអីហ្នឹងបាទជនជាតិសៀមជាង1,000នាក់អាចនឹងច្រើនជាងហ្នឹងបាននាំគ្នាទៅរង់ចាំឡើងយន្តហោះ ដែលក្រុមហ៊ុនបានអួតអាងថាគេបានជួលពិសេសដើម្បីហោះទៅជប៉ុនមកទៅចាំណែនពលានយន្តហោះសុវណ្ណភូមិរបស់សៀមក៏ប៉ុន្តែពួកអនេះចាំបាច់
ភាគច្រើនមកពីខេត្តឆ្ងាយៗរួមទាំងរួមទាំងអស់គិតជាប្រាក់ទៅត្រូវមេបោកនឹងវាបោកទៅជាង20លានបាតបើគិតជាលុយអាមេរិកាំងក៏ជិតៗនឹង60ម៉ឺនដុល្លារដែរបាទតម្រាប់នឹងដឹងថាត្រូវគេបោកក៏ត្រូវដេកនៅបលៀនយន្តហោះអស់មកយប់ពីរយប់ទៅបាទខ្លះបានប្រាប់អ្នកកសែថានឹងនៅដើរលេងនៅបាងកកបីបួនថ្ងៃសិន เพราะบัสเซนเจปรยับตลับตบเตวิ้งขมาเนี่ยจิตคางเกดังถ้าเต้าเบาไอ้จังเต้าเธอไอ้บัดมุกอยู่บนเต็กซ้ำตลับเต้าเวงไอ้โพเกธาบานตัวเลงฮ่องกงหรือก็โตเกียวหรือก็โอซาก้าหนึ่งว่ายานากระดาวนิยรัฐมนตรีเซียมโลกประยุทธ์จันโอชาก็บานเป็นเจียจับครูนเมย์เบาบานหายหายก่อนหนึ่งจุ่มริดยกลุย มอกซองเนี่ยสรกวิ่งรวมแต่งประดังดะกุกมีเบาหนึ่งแต่ทรัพย์เราประดังมาให้ผมมุ้ยดองมาขนมการในเบาเป็นชาวเก็บเซ็งเซ็งไอ้บรอนนี่บานโดชมวดับดองไปหายเคยท่าเจียมนุกการเมาคือดำใบแต่เบาเก๋เหม็นข้อปีเทือนวุฒีในวัดตัวเรียเจียหรือบอกมาหนูเตหรือก็อาควางมาขะนึงก็โดยขี้ได้บ่ชมวดเว็บชมวดไอ้หุ่นบุญนั่ง ไอ้ชั่วไอ้ไฮฟุกไอ้ชั่วไอ้อควางชั่วจราบ่าชั่วจราบ่าได้โจอ่ะได้จ่าได้เจ้าเนี่ยเอาลุนนี่เนียงเป็นสตาร์จิตติกรบรวานแบบมุ่งนั่งจิมเรียบเรียไงนี้ยำสมรมลึกทามักตัวหนึ่งเป็นนี้มูลนิธิขมาไปพบโลกรบเยื้องดาวเหม็นเมียนจูนรงวันนำตัวดาวเลงประเทศญี่ปุ่นหรือประเทศนานาต่างอ้อนู้ การปิดขายมุ่นขยมบานประกาศว่าบานตัวลุยมร้อยมวยปั้นปีร้อยดอลลาร์ปีเนสไรชวนซีทอนนาวเวนาปากรัฐแคลิฟอร์เนียมาโยงตามบัญชีดันเมียนคือประมวยเพื่อหุ่นนี้ใจเจนเจียรบอเนสไรชุนซีทอนปีหุ่นบุญร้อยโลกชวนพอกุนได้เจียโอนพระรบอเนสไรมวยหุ่น ปีร้อยหนึ่งบองหรือโอนไซรบอนเนสไรชวนสิทธน์เนาแอปเปิลออสเตรเลียใบหุ่นประมวยร้อยเตียดรวมเจียมวยปอนปีร้อยดอลลาร์บาทมูลนิธิขมาไปพบโลกเอเหล่านี้เมียนสมาชิกต่างอ้อมาร้อยดับปีเนี่ยหายลองจำโจมาเตียดบ่าให้ยังเมียนประใบเมินใบปอนปีร้อยดอลลาร์บ่าบ่าดับบองดับกองหายบ่า สมเชิงจะรวมเทียดพิพากษาปราณียังหนึ่งบันดองเวียดองมาสำหรับช่วยจีดต่ออนาคตไอ้หนึ่งมันตันช่วยเป็นนี้เป็นเพราะตาไปเท่าสีเปิลได้ดังใบบันดองเวียบานหนึ่งแต่ก็สะระบองบาสันจะยังมันเฟิร์สไอซ์ซาเต้ก็น่าจะมันเมียนหนึ่งบานตันนี่เย่บานตะกิดบ่าไอ้หนึ่งเท่ากี่เบาเต้ยังกิดคามันเบาเต้บาสันจะยัง เออถ้าเอามีนตำลาเพียบเต้าก็มาแต่จรูปไปโดยขยมจรูปมันเต้ขยมด่าแตงสกรีนช็อตหรือว่าแบงก์แอคเคาท์มาแกนนี้ธนีเกียหรือว่ามูลนิธิเยอะแล้วขยมดอใจง่ายเพราะเราคิดท้าเอาคิดท่านจังกูเจ้าวีไอหนึ่งโยคมตัวช่วยวีมาคมตัวช่วยวีโอเคดอใจก็ดอใจยังไง บาสเซนจิโลเนียงปรัชนาจังบรรจุประตูขนมกงโดยตรังให้หนึ่งตุลาซับมาสู่ขยมหรือจะเซอีเมลมากกว่าบานขยมหนึ่งจุ่มเรียบเตอร์บานอารุณีเนียงเป็นสตาร์จิตีกรุบกรอบอันปีนี้เป็นรุ่นไงนี้สมเอวังตะเป็นไงจุ่มเรียบเรียให้จำจุ่มเนื้อไงกราวเตียบบานสุดสุดได้ชั่ง